បានចង់បង្ហាញកម្មវិធីមួយសម្រាប់មើលខារ៉ាអូខេឬក៏វីដេអូដែលយើងថតបានហ្នឹងរក្សាទុកទៅក្នុង DVD បាទយើងប្រើកម្មវិធី Nero បាទអញ្ចឹងយើងបើកមកនេះយើងវាយ KickCut បាទ KickCut.2 คลิกមកនៅក្នុងអបឡាញនេះវាវាយដាក់យើងសរសេរដាក់នេះរោនេះរោដាក់ clear តិចអំបិលនេះ clickซึ่งยังคลิกเยอะไรนี้จะตอมลงดาวเดิมโอเคโอเคเตี้ยมาเรียนคุ้มปงกับดันเลยបាទវាតែម្ដងមកនិចតែនេះមួយម៉ោងដើម្បីបន្តវានិចទៀតយើងលុបវាចេញទៅនេះយើងលុបវាចោលទៅយើងដាក់សេរីលថ្មីទៀត5ពីកន្លែងនេះយកចូលពីកន្លែងនេះយកចូលទៅinstall មក
ពេញនេះបញ្ចប់អូខេយើងបើកកម្មវិធីវាតាមតោមកមកនេះឯងកម្មវិធីវានេះយើងចង់បើកចូល DVD យើងចូល DVD នេះមកយើងយកវីដេអូមកដាក់ជូននៅនេះវីដេអូនឹងដាក់ចូលយក AVI ជាវីដេអូ file AVI MP4 វាអត់ឲ្យចូលទេកន្លែងហ្នឹងជួយចែកទៅក្នុងតែអូខេអូខេចាប់វាដាក់តែម្ដងហ្នឹងនេះពេលដាក់ដាក់ឈ្មោះវាឡើយនេះជួយវាតែម្ដងហើយយើងចង់សេរីវាទីនេះចាយនេះជាមកប៉ុនជើងចង់សេប៉ុន10ពណ៌អីបានប៉ុនវានេះនេះពណ៌ក្លោប៉ុនវាក្លោសអានេះស្មោលអសនេះនេះតង់របស់វាហើយយើងនឹងបន្តទៀតចង់ធ្វើអីទៀតក៏បានដែរឥឡូវហ្នឹងហើយយើងចិត្តតែនិចបន្តវាទៅនេះវាសារនេះនេះវាអូរវាហ្នឹងយើង play យើងមើលទៅមកទៅមកនេះអាវរបស់វាយើងចង់ដាក់ style វានេះធំធំអញ្ចឹងទៅអរវាចេញជា4ទៅពេលយើងដាក់ចូលនេះទៅវាចេញ4នៅខាងលើផ្ទៃ background ក្នុងវីដេអូយើងក្នុងកញ្ចក់វីដេអូយើងនេះជាជួរជា2អញ្ចឹងវាមាន3មាន4ហើយនេះមាន4អញ្ចឹងទៅតគ្នាចេះបាទបាទនឹងមានតែប៉ុណ្្នឹងឯងបាទសូមអរគុណដែលបានចូលមកទស្សនា channel របស់ខ្ញុំ